កាលពីប៉ុន្មានថ្ងៃមុននេះនៅក្នុងព្រឹត្តិការណ៍ពិសេសមួយរបស់ក្រុមហ៊ុន Huawei បានធ្វើការប្រកាសចេញផលិតផលថ្មីៗជាច្រើនរបស់ខ្លួនទៅឲ្យមហាជនបានឃើញនិងទស្សនានៅក្នុងព្រឹត្តិការណ៍ពិសេសមួយនេះក្រុមហ៊ុន Huawei ក៏បានបញ្ជាក់ឲ្យយើងដឹងផងដែរថាទូរស័ព្ទឆ្លាតលំដាប់កំពូលជំនាន់ថ្មីរបស់ Huawei គឺ P40 Series នឹងត្រូវបានបង្ហាញខ្លួនជាផ្លូវការនៅថ្ងៃទី26 ខែមីនាឆ្នាំ2020ខាងមុខនេះផ្អែកទៅតាមដំណឹងដែលយើងទទួលបានកាលពីពេលកន្លងទៅបាននិយាយថា Huawei P40 Series នឹងត្រូវបែងចែកចេញជា4 model ក្នុងនោះរួមមានដូចជា Huawei P40 Premium Edition, Huawei P40 Pro, Huawei P40 និង Huawei P40 Lite ដោយឡែក Huawei P40 Lite ដែលជាកូនពៅគេបង្អស់ស្ថិតក្នុងត្រកូល P40 ត្រូវបានប្រកាសចេញជាផ្លូវការកាលពី2ថ្ងៃមុននេះហើយអញ្ចឹងមានន័យថានៅសល់តែ Huawei P40 Premium Edition, P40 Pro និង P40 នោះទេដែលត្រូវបានបង្ហាញខ្លួនក្នុងព្រឹត្តិការណ៍ដែលនឹងធ្វើឡើងនៅថ្ងៃទី26 ខែមីនាឆ្នាំ2020ខាងមុខនេះតេតិនទៅនឹង Huawei P40 Series ផងដែរតាមរយៈគេហទំព័រ Digital Trends យើងក៏បានប្រទះឃើញវីដេអូចាប់កាន់ Huawei P40 Pro នៅខាងក្រៅផ្ទាល់តែម្ដងបើសង្កេតទៅមើលវីដេអូនោះយើងឃើញថាក្នុងខាងក្រោយរបស់ Huawei P40 Pro ត្រូវបានក្រាលដោយកញ្ចក់ការពាររាងកោងក៏ដូចជាមកជាមួយនឹងជម្រើសពណ៌ទឹកប៊ិចផងដែរតាមរយៈវីដេអូដដែលនេះក៏បានបង្ហាញឲ្យយើងដឹងដែរថា Huawei P40 Pro បានភ្ជាប់មកជាមួយកាមេរ៉ាក្រោយសរុបចំនួន4គ្រាប់ស្ថិតនៅក្នុងលក្ខណៈបញ្ឈរដោយ3គ្រាប់ស្ថិតនៅក្នុងកាណុងកាមេរ៉ាតែមួយតម្រៀបគ្នាពីលើចុះក្រោមនិងមួយគ្រាប់ទៀតជាកាមេរ៉ា 3D TOS ស្ថិតនៅដាច់ដោយឡែកពីគេនិងអមមកជាមួយនឹងរុនស្រូបសំឡេងក៏ដូចជាភ្លើង LED flash ផងដែរមិនទាន់អស់នោះទេតាមរយៈវីដេអូនេះផងដែរក៏បានឲ្យយើងដឹងដែរថា Huawei P40 Pro នឹងភ្ជាប់មកជាមួយនឹង lens ប្រភេទ periscope ដូចទៅនឹង P30 Pro ផងដែរបើយោងទៅតាមដំណឹងបែកធ្លាយកាលពីពេលកន្លងមកបាននិយាយថាកាមេរ៉ាក្រោយ3គ្រាប់របស់ Huawei P40 Pro មានមួយគ្រាប់គឺជា lens បែបលំដាប់កុន Cyan ទំហំ40 megapixel មួយគ្រាប់ជា lens Supersonic Wide ទំហំ52 megapixel និងមួយចុងក្រោយគេបង្អស់ជា lens ពង្រីក periscope មានសមត្ថភាពអាចធ្វើការពង្រីក optical zoom បានរហូតដល់10 ដងឯណោះបន្ថែមពីលើនេះទៅទៀត Huawei P40 Pro ត្រូវបានគេរំពឹងទុកថានឹងបំពាក់មកជាមួយនឹងអេក្រង់លាតកោងទាំងឆ្វេងទាំងស្ដាំទាំងលើទាំងក្រោមទំហំ 6.5 អ៊ីនជាប្រភេទ OLED អាចបង្ហាញរូបភាពបានក្នុងកម្រិត 2K ជាមួយនឹងអេក្រង់ refresh rate 90Hz ផងដែរចំពោះកម្លាំងម៉ាស៊ីនវិញ Huawei P40 Pro នឹងប្រើម្ទេស chip កំពូល Kirin 990 5G គួបផ្សំជាមួយនឹងជម្រើស RAM ទំហំ 12GB និងជម្រើសអង្គផ្ទុកទិន្នន័យទំហំ 512GB